OK សម្រាប់ថ្ងៃនេះលោកគ្រូបន្ថែមមេរៀនថ្មីទាក់ទងជាមួយទៅនឹង Linux User Management and File Permission។ អញ្ចឹងសរុបមកការគ្រប់គ្រង user នេះហើយនឹង group នេះនិង file permission នេះនៅក្នុង Linux ហ្នឹងបើយើងនិយាយស្រួលស្ដាប់គឺមានថាវាមានសារៈសំខាន់ឧទាហរណ៍ Windows Server យើងបង្កើតធ្វើអី share file share printer មិនចឹងហ៎បាទហើយចឹងដើម្បី share file បានងាយចឹងមិនបង្កើត user មិនចឹងហ៎ហើយអត់បាទ user នីមួយៗគាត់ manage file រៀងៗខ្លួនមិនចឹងហ៎បាទដូចគ្នាណា Linux ដូចគ្នាសម្រាប់ការបង្កើតអាហ្នឹងអញ្ចឹងមុននឹងចូលមេរៀននេះលោកគ្រូក៏ចង់បញ្ជាក់ដែរថាពួកយើងបានរៀន command ហើយទី1 command ដែលអ្នកទាំងអស់គ្នារៀនដើម្បីសួររក user ហើយយើងរៀនអំពី user និង file permission ណាឥឡូវយើងរៀន user ឥឡូវសួររក user សិន command ដែលសួររក user យើងប្រើអីគេ who បាទ am I OK ឈ្មោះ user របស់លោកគ្រូសមុទ្រជាចុះអ្នកទាំងអស់គ្នាចង់ដឹងថាតើយើងកំពុងតែធ្វើការនៅលើ directory មួយណាយើងវាយ command អីបាទ present អានពេញ working yes present working directory នេះណា home slash home នៅក្រោម slash home នៅក្រោមអីទាំងអស់គ្នាក្រោម root ណែ root អីគេធំជាងគេមិនចឹងហ៎បាទបន្តមក home home ឯងលោកគ្រូនៅក្នុងអីក្រោម home មកតង់ទៀតមិនចឹងហ៎ user មួយហ្នឹងបាទអញ្ចឹងចុះដល់យើងចង់សួររកឈ្មោះរបស់ម៉ាស៊ីនហ្នឹងបាទ host name OK Pop OS តើណាយ៉ាងបាទហើយមួយទៀតឥឡូវខ្ញុំថែម command មួយទៀតដើម្បីដឹងថាយើងកំពុងប្រើ version មួយណាដឹងហ្នឹងមួយទៀតណាអញ្ចឹងដើម្បីទៅចាប់ file អានមកបានយើងយកអីទៅចាប់ការចងចាំរបស់យើងទាំងអស់គ្នាបាទឆ្មាប្រើ command អី cat ចាប់របស់វា file ទាំងអស់ឲ្យទៅជាប្រភេទ file configuration នៅក្នុងអីគេ etc ហើយឈ្មោះវា OS release OS ហ្នឹង release version ម៉ាតើនេះពាក្យចាប់របស់វាណាបាទអញ្ចឹងបើលោកគ្រូ version ម៉ាទៀតហើយ4.04មិនអញ្ចឹងហ៎បាទអញ្ចឹងវាដាក់ថា long term support ពួកហ្នឹងពួក stable OK បាទអញ្ចឹងឥឡូវយើង clear វាយ command clear តើនេះយ៉ាង command clear clear តែពីពេលនេះទៅយើងចាប់ផ្ដើមប្រើ shortcut ចុច control ព្រាមដៃនេះណាព្រាមដៃនាងខាងឆ្វេងអ្នកទាំងអស់គ្នាដាក់ដៃឲ្យត្រូវទាញចុះក្រោមហើយព្រាមដៃនេះ L រៀនប្រើណាបាទ control L តើដែរយល់ទេយ៉ាងវារៀងពិបាកបន្តិចនៅពេលដែលបងប្អូនប្រើម្រាមដៃតែវាលំបាកតែមួយអាទិត្យទៅពីសប្តាហ៍ក្រោយក្រោយមកយើងនឹងក្លាយទៅជាអ្នក typing ជំនាញយល់បានទេបាទកុំលើកដៃមើលចេះណាកុំឲ្យសោះអញ្ចឹងអ្នកទាំងអស់គ្នាប្រើចឹងមកបាទឥឡូវការគ្រប់គ្រង user ដំបូងបំផុតយើងត្រូវចេះ add user បាទ user management គឺជាដំណើរការនៃការបង្កើតកែប្រែនិងការគ្រប់គ្រង user account បាទគ្រប់ user ទាំងអស់គ្នាណា keyword ដែលសំខាន់គ្រប់ user គ្រប់រូបមាន unique identity គេហៅ UID តោះណាបាទវាមាន unique ID របស់វាណាបាទបន្តមកទៀត Linux អាចប្រើ user ច្រើនអ្នកក្នុងពេលតែមួយបានតោះនេះយ៉ាងអត់ខុសគ្នាពី Windows ទេដែលធ្វើឲ្យ user management ហ្នឹងមានសារៈសំខាន់សម្រាប់ system administrator user នីមួយនីមួយមាន home directory home directory របស់លោកគ្រូឈ្មោះគេមិញអស់នេះបាទសមុទ្រជាតោះនេះយ៉ាង PWD មកឃើញហើយនិង permission set shell របស់វាតមក permission set រៀងៗខ្លួន។ Shell នេះគឺអាចបាយ command បានទាំងអស់គ្នា /bin នេះនរណាអ្នកប្រើវាបាទ user ធម្មតាមិនចឹងហ៎ជួយ sbin បាទ administrator មិនចឹងហ៎បាទ OK ឥឡូវដើម្បីបង្កើត user បានអ្នកទាំងអស់គ្នាប្រើ command មួយ sudo add user បាទតែ sudo add user នេះបានគេប្រាប់ទៀតថាបង្កើត user account មូលដ្ឋានដោយគ្មាន home directory នេះជាទម្រង់សាមញ្ញបំផុតនៃការបង្កើត user បង្កើតមកអត់មាន home directory ឥឡូវចាំមើលលោកគ្រូបង្កើតឲ្យមើលណាអាហ្នឹងគាត់បង្កើតធម្មតាណាអត់មាន home អត់មានអីទាំងអស់អញ្ចឹងគេប្រើ command មួយហើយអត់ប្រើ command sudo ទាំងអស់ទេបាទបញ្ជាតាម command admin ណា user add លោកគ្រូដាក់ថា citec ចុះថានេះយ៉ាងបាទ citec enter ហើយវាយ password current password របស់យើងដើម្បីមើលបាន cat ពេលនេះណាតើយ៉ាងបាទ cat etc passwd ដាក់ដៃខុសបាទមើលឃើញអត់ឃើញទេទាំងអស់គ្នាឃើញទេបាទយល់ទេចឹងនេះអញ្ចឹងអ្វីដែលយើងត្រូវអានទី1 x នេះគឺ password នេះជាអី user បាទអញ្ចឹង ID របស់វា UID 1001 1001នៅក្នុង home ctech បាទចឹងចាំមើលមើលមាន home directory អត់យើងចូលទៅមើល cd home មានទេអត់មានទេណាបាទអញ្ចឹងយើងចេញទៅវិញមកចេញវិញធ្វើម៉េចបាទ cd ខ្ញុំ clear ឡើងលើបន្តិចទៅបាទអញ្ចឹងម្ដងទៀតណាហៅឆ្មាមកមើល configuration ទៀតដែរចាប់ទៀតដែរ etc ដើម្បីមើល group passwd password តែមើល password ឃើញ user មែនទេបាទយើងចាំអញ្ចឹងណាបាទអញ្ចឹងចាំចេះចាប់ពីលេខ1000ឡើងទៅលើនេះ1000ឡើងទៅលើនេះគឺយើងជាអ្នកបង្កើតចាប់ពីលេខ1000ចុះក្រោមដូចពួកអស់នេះអីនេះឃើញលេខនេះហ៎អ្នកណាអ្នកបង្កើត system ជាអ្នកបង្កើតតាមបានទេចឹងបាទឥឡូវលោកគ្រូចុច clear លោកគ្រូចង់លុបវា sudo user del តាមបានទេបាទ sudo user del ហើយបន្តមកចង់លុបឈ្មោះគេមិញឈ្មោះអីមិញផ្លេច user ដែលយើងទៅបង្កើតធ្វើម៉េច cat etc passwd ចង់លុបវា sudo user del តមក user ហ្នឹងតែម្ដងណាបាទ user ហ្នឹងឈ្មោះគេ ctech មើលវាធ្វើម៉េច cat etc passwd មានទៀតទេមានអត់ទៅបាត់ហើយមែនទេបាទក៏គេប្រាប់ទៀតថាដើម្បីបង្កើត home directory បានឧទាហរណ៍ថា home ចននេះដែលស្វ័យប្រវត្តិចាំបាច់សម្រាប់ user account អ្នកទាំងអស់គ្នាត្រូវប្រើ option មួយដក m គេហៅ flag ណាចាំបន្តណាដក m ហ្នឹងគឺបង្កើត home directory ឥឡូវលោកគ្រូបង្កើត home directory sudo user add ថា option អីដក m តមកគេបាទដក m ហើយឈ្មោះ ctech មិញគ្រូលុបចោលណាបាទអត់តាមមាន password ទេទាំងអស់គ្នាណាយើងបង្កើត directory មិញបង្កើត user ធម្មតាមែនទេចេះលុបឥឡូវបង្កើត user ធម្មតាអត់មាន home ទេអត់មានកន្លែង store file ទេមិនចឹងទេឥឡូវយើងបង្កើតឲ្យមានកន្លែង store file អញ្ចឹង sudo user add .m អញ្ចឹងអ្នកទាំងអស់គ្នាធ្វើម៉េចទៅមើលថាមាន user នឹងអត់ដំបូង cat etc passwd បាទនេះ1001ទៀតហើយគ្រូលុបចោលមុនអញ្ចឹងអ្នកទាំងអស់គ្នាទៅមើលមើលមានអត់នៅក្នុង root ហ្នឹងណា cd root home មក បាទមានទេមានអត់នេះស៊ីតិចមែនអត់ directory គាត់ណា folder គាត់ណាមិញបង្កើតធម្មតាដកអត់អត់ដាក់ m អញ្ចឹងហ៎អត់មានទេណាបាទឥឡូវតោះលោកគ្រូចង់លុបអូចង់ដាក់ password សិនណាដាក់ password ហើយចាំអ្នកទាំងអស់គ្នាលុបវាធ្វើម៉េចដាក់ password ដើម្បីដាក់ password បាទគឺគេវាយ sudo pass គ្រូចេញសិនសំតោះណា sudo passwd password ឲ្យណាបាទអឺស៊ីតិចអយក password 1 2 3 1 2 3 password update successful យល់ទេយ៉ាងបាទដើម្បីដឹង password មើលឃើញទាំងអស់គ្នាតិចច្រឡំអត់នេះឃើញតែ x នេះទេយល់ទេអត់ដឹងថា password អីទេយល់ទេហើយចំណាំនេះទាំងអស់គ្នាថតនេះទុកតោះថតថតឡើងនេះបន្តិចមកនេះបាំងបាត់ហើយហ្នឹងគ្រូបង្រួមទីសិនអត់មានចម្រើទេណាបាទចាំណាអត់នេះចាំកន្លែង bin SH មើលចាំថា bin SH ណាតើនេះយ៉ាង /bin/sh បាទឥឡូវលោកគ្រូ clear ចោលអញ្ចឹង password ដាក់ហើយដើម្បីបដូរ user ចាំឲ្យតណាដើម្បីបដូរ user យើងប្រើ command មួយគឺ su ឈ្មោះយើងនិយាយមិញ user ថ្មីឈ្មោះគេមិញបាទស៊ីតិច password បាន1 2 3ណាអេគូដាក់ឲ្យមិញ1 2 3បាទចូលហើយធ្វើម៉េចដឹងថាគាត់ user ហ្នឹងសួររកអីដំបូងសួរអី user ប្រើ command អី who am I command ហ្នឹងប្រើបានទេហេតុអីបាទសំតមុន command ខុសណា who am I who am I ស៊ីតិចអញ្ចឹងឯងដើម្បីដឹងថាគាត់កំពុងធ្វើការលើណាយើងធ្វើម៉េចបាទ PWD មើលផងណានៅសមុទ្រជាទៅឡើយអញ្ចឹងធ្វើម៉េច CD home បាទអត់ទៅទេ slash អីគេស៊ីតិច PWD មកអញ្ចឹងហ៎ចូលទៅ home directory គាត់តោះនេះចឹងបាទចុះឥឡូវគ្រូកាត់ MKD មើលត MKD 001 LS កើតបានដូចគ្នាណាជួយបង្កើត user add បានអត់ sudo user add 001 password បាទអត់ទេគាត់អត់មានទូនទីជា admin ទេតើបានទេយ៉ាងបង្កើតបានទេបាទអញ្ចឹង LS មានតែមួយទេតោះយើងត្រឡប់ទៅ user ដើមរបស់យើងសមុទ្រជាវិញធ្វើម៉េច su សមុទ្រជា password របស់លោកគ្រូគ្រូវាយទៅបាទចេញមកវិញ pwd អស់ who am I មែនទេបាទ who am I អឺតំខុសទៀតទេបាទសមុទ្រជាធ្វើម៉េចទៀតបើឃើញនៅ directory ខ្លួនឯងនៅ pwd អញ្ចឹងណាតើនេះយ៉ាងបាទអញ្ចឹង list មើល cat etc passwd មានអត់នៅដដែលលុបចោលធ្វើម៉េចលុបលុបម្ដងមួយណាទាំងអស់គ្នាប្រើមធ្យោបាយលុបម្ដងមួយទី1ដើម្បីលុបបានដើម្បីលុបបានណា sudo user del ទាំងអស់គ្នាលុប user មួយសិនណាឈ្មោះគេមិញ citec បាទ user del citec is currently used by process ពីបណែណាថ្ងៃនេះយើងបានអនុវត្តដែរ process លេខប៉ុណ្ណឹងអញ្ចឹងធ្វើម៉េចបាទខៀលលេខផ្ដាច់ហ្មងខៀលម៉េចខៀលលូកសៃដកណាញលេខធំជាងគេណាលេខបាន14 165គេបាននៅ sudo kill ដាក់ណាញ14 165បានទេងាប់បាត់លោកសៃចាឥឡូវហ្មង user ម្ដងទៀតដែរចា ចាំតិចណាគ្រូ load បាទតោះអញ្ចឹង cat etc passwd នៅទេឥឡូវលោកគ្រូលុបហើយចាប់តាមលុបណា user ដែលកុំភ្លេច sudo ទាំងអស់គ្នា sudo user ដែលឈ្មោះគេវិញស៊ីតាច់មែនទេបាទ password current របស់យើងអា admin ហ្នឹងលុបចោលមើលវាឲ្យដឹងថាមានអត់ធ្វើម៉េច cat etc passwd មានទេមានទៀតអត់អត់ឃើញ clear ចោលបាត់ហើយណាបាត់នេះមានទៀតអញ្ចឹង control L ណាពីថ្ងៃនេះទៅ shortcut ណា control L clear តើណាអញ្ចឹងបាទចាំអញ្ចឹងពេលដែលលុបហើយនៅសល់អីយើងលុបទៅ user ហើយបាទ home directory របស់គាត់មែនទេអញ្ចឹងដើម្បីមើលរបស់គាត់បានធ្វើម៉េច CD ក៏បាន LS ក៏បាន LS home មានប៉ុន្មានមាន2អញ្ចឹងហ៎អញ្ចឹងដើម្បីលុប home directory ដែលមានយើងធ្វើម៉េច rm ដល់ដក rvf v verbose មានប៉ុន្មានមានលីឲ្យមើលទាំងអស់ f fork ចោលអីគេទៀត ctech ត្រូវអត់អត់ព្រោះយើងកំពុងមិនមែនឈរលើ directory ហ្នឹងណាអញ្ចឹងវានៅក្នុងអីគេ home យល់ទេកន្លែងហ្នឹងបើថាបាក់ពេកចូលចា cd home អា ctech ទេ rm យើងកំពុងឈរនៅ directory ណា pwd នៅក្នុង home ណាអញ្ចឹងលុបមកចាំ location ហ្នឹងគឺយើងទៅ double click ចូល folder ហ្នឹងអញ្ចឹងហ៎បាទអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលអឺលុបមកលុបធ្វើម៉េច rm rvs c តិចតោះនេះយ៉ាងបាទលុបមកទៅអត់នេះគេថាម៉េច cannot remove ហេតុអីបាទ permission ណា sudo rm -rvs c តិចតើឯនេះ verbose តើអត់នេះ verbose ថាអូ remove ដំបូងគេ remove អានេះ remove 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 ឲ្យអស់អញ្ចឹងធ្វើម៉េចលីវាមើលអត់ហើយអត់ទៅបានហើយយល់បានទេចឹងបាទតោះលក្ខខណ្ឌមួយទៀតគឺយើងផ្ដល់ shell script ឲ្យវាមិញ /sh /bin/sh ដែរ bin ហ្នឹងវាយ command admin មួយចំនួនបានដែរ bin បោះអីគេបាទដល់ sbin បោះ admin ដែរអាច process command s admin បានអញ្ចឹងនៅក្នុងនោះគេប្រាប់យើងថាឲ្យពួកប្អូនហ្នឹងថែមតែបន្តិចទៀតទេគឺថែម home អានេះ home directory បាទដឹងហើយមិនអញ្ចឹងហ៎ថែមមួយទៀតគឺដក s super ហើយ bin bash ទៅតោះណាចឹងយល់ទេចឹងបាទថែម shell script របស់វាណាអញ្ចឹងអ្នកទាំងអស់គ្នាគាត់ថែមអាហ្នឹងមួយមកលោកគ្រូគាត់ឲ្យវាយ sudo អីគេមិញ user add ដកថែម folder សិន m ដក m ថែម folder ណាហោថែម shell script របស់វាដក s /bin ហើយ slash ទៀតបាទនេះ /bin មាន sh ទេណា bash bin bash bash script ចូលទៅដល់កន្លែង script លោកគ្រូនឹងបញ្យល់ថែមបាទអញ្ចឹង bin បើអត់ច្បាស់ទេរុញថែមណាតោះនេះចឹងអរុញថែម /bin bash ហើយមានមធ្យោបាយបង្កើតស្រួលជាងនឹងទៀតណាតែយើងរៀនអាពិបាកពិសិដ្ឋណាបាទ bin bash ហើយឈ្មោះគេ c តិចតែមើល cat etc passwd ខុសគ្នាមុនអត់ខុសមែនទេបាទ bin bash អញ្ចឹងយើងត្រឹមតែចេះបង្កើត user ទេឥឡូវលោកគ្រូ reboot អីមើលមុន reboot លោកគ្រូស៊ូចូលទៅមួយសិនណា reboot បាទ reboot ដាច់ថត screen ហើយអញ្ចឹងឥឡូវលោកគ្រូចូលស៊ូ switch ទៅកាន់ user មួយឈ្មោះ Stitch បាទមាន password អត់មិញមិញមាន password ទៅនៅបាននេះចូលអត់មាន password ផងធ្វើម៉េចដាក់ password passwd ទៅឲ្យ Ctech វាយទេបានអត់ទាំងអស់គ្នា បាទ sudo pwd ctech 1b3 1b3 តចេះណាបញ្ចូលបានណា update ណា change password ឲ្យគាត់ណាអញ្ចឹង sudo អ su ដូរ user ទៅកាន់ ctech 123 who am I complex ctech ហ៎ណា directory អីសមុទ្រជាចូលទៅរបស់គាត់វិញធ្វើម៉េច cd home ctech pwd នេះឃើញផលយ៉ាង pwd នៅតោះនេះយ៉ាងបាទតោះពេលដែលយើងបង្កើតបានចឹងហើយលោកគ្រូលុបចោលមួយទៀតទីទៀតលោកគ្រូនឹងលីងភាសាទៀតណាលោកគ្រូនឹងលុបចោលភាសាទៀតបាទដើម្បីនេះយើង sudo ទៅកាន់ឈ្មោះរបស់មេវិញណាសមុទ្រជា su សមុទ្រជាបាទវាយ password មក O MI រៀនវាយវាអញ្ចឹងណាសមុទ្រជា PWD នៅនេះ CD home សមុទ្រជាបាទទាំងអស់គ្នា clear sudo មើល process របស់វា sudo user ដែលលុបចោលឈ្មោះ ctech លុបបានទេនេះ process ID អត់មានទេតោះថា clear វាព្រោះយើងកំពុងប្រើ switch ទៅវិញហ្នឹងមែនទេបាទចាំចប់លោកគ្រូនឹង restart ឲ្យមើលណាថាតើវាមានចំណែកអ្វីខ្លះបាទ sudo kill លុកស្អីគេដល់ណាណាចុងក្រោយហ្នឹងមិនចឹងហ៎បាទលេខប៉ុន្មាន process ID 15បាទ03 2តើណាបាទអញ្ចឹងយើងអាចលុបបានហើយលោតអីបាទ sudo user del បងប្អូនប្រឹងមើលតិចណាដដែលដដែលទេចុះនេះចឹងបាទ user del ហើយបន្តមកឈ្មោះគេមិញលុបចោល ctech បាទ current password របស់យើងអដើម្បីមើលវា cat etc passwd មានទេអត់មានទេណាតេលួយមិនចឹងហ៎បាទ clear វា control L តោះណាចឹងបាទចាឥឡូវលោកគ្រូសួរថាតើនៅសល់អី សល់មានសល់ home បាទសល់ home directory សល់បាទអញ្ចឹងដើម្បីលុបវាចោលធ្វើម៉េចលីវាមក home សល់ ctech អញ្ចឹងលុប home ចោលអញ្ចឹងហ៎បាទលុប home ធ្វើម៉េច sudo rm -rvs យើងឈរនៅ location របស់នេះដើម្បីយើងដឹងណាទាំងអស់គ្នាដើម្បី clear ចោលមកក្រោយ control U មិញ tab ពី command ណា control L clear control U លុបចោលទាំងអស់តោះណាយ៉ាងចេះពី command ទេណាដែល shortcut ចេះ shortcut ពីរហើយអញ្ចឹងដើម្បីលុបវាចោលបានគឺយើងត្រូវមើលថាតើយើងកំពុងឈរលើអី PWD អូនៅក្នុង home សមុទ្រជាអញ្ចឹងធ្វើម៉េចចូល home លុបវាចោលមកអញ្ចឹងហ៎បាទអញ្ចឹង RM ឈរនៅលើណាអត់សំខាន់ទេសំខាន់យើងដឹងថាវានៅកន្លែងណា home ctech តោះនេះចឹង cannot remove ស្អី permission ណា sudo rm -rvs ហើយគេ home complex home ណា ctech បាទទេ ls home មានទៀតទេអត់តោះ command ចុងក្រោយគេស្រួលបំផុតទី3ហ្នឹងមិញណាពិបាកអា simple អាកដាលឥឡូវស្រួលជាងគេបង្កើត at the same time គឺ command មួយ add user មិញ user add ឡើយ add user sudo add user ឈ្មោះctech ទី1 password 1 2 3បាទ confirm full name របស់គាត់ ctech institute រូបនាមរបស់គាត់មានអត់អត់មានបងប្អូនគាត់មានអត់ខោគាត់មានអត់បាទអត់មានយ៉ាងណាបាទយើងមិនដាក់ទេអា information correct អត់ correct ចេះមកបាទ OK ទាំងអស់គ្នាទៅមើលណា cat etc passwd បាទឃើញអត់ទេ? បាទមានទាំងអស់ complete ហ្មងណាស្រួលទេយ៉ាងតើទេយ៉ាងបាទតែកុំប្រើស្រួលហ្នឹងណាដំបូងតើណាដល់អាហ្នឹងណា OK លោកគ្រូ switch ទៅ user ហ្នឹងធ្វើម៉េចតែមិនអី su ទៅទេអត់ដាក់ du ណា du ធ្វើអញ្ចឹងដក du ចេញ su គាត់ខ្ញុំចូលទៅទេអត់ធ្វើអីទេ su អានេះជារបៀបចង់ចាំណា su ctech 1 2 3ធ្វើម៉េច su រក user ហ្នឹង who am I ធ្វើម៉េចដឹងថាយើងកំពុងឈរលើ directory ណា pwd ខុសចូលវិញ cd home អីគេ ctech pwd ត្រូវអត់ចឹងចេញទៅវិញធ្វើម៉េចបាទចេញទៅវិញចេញមក user ដើមវិញធ្វើម៉េចបាទផ្លូវកាត់មួយទៀតស្រួលជាងហ្នឹងទៀត easy who am I តើណា pwd តើនេះយ៉ាង easy លឿននេះយ៉ាងបាទអាស្រួលកំណត់ណាបងប្អូនណាបញ្ជាក់ប្រើអាពិបាកសិនចាំប្រើអាស្រួលណាលោកគ្រូខ្ញុំព្រៀនតាស្រួលប្រើតាស្រួលអត់ទេយើងរៀនឲ្យដឹងណាឲ្យដឹងថានេះធម្មតានេះមិនធម្មតាយល់បានទេចឹងឥឡូវលោកគ្រូ restart ឲ្យមើលតោះ reboot ឲ្យមើលមួយសិនណា reboot មកតែយើងឃើញយ៉ាងម៉េចតែ reboot វាដាច់ថតដែរឥឡូវគ្រូ stop ប៉ុណ្ណឹងសិនទៅទុកឲ្យពួកយើងមើលណាបាទ។